ជាឆ្នាំនៃអភិនិហាឆ្នាំនេះគឺជាឆ្នាំនៃការសាងគ្រប់យ៉ាងផ្លាស់ប្ដូរដើម្បីឲ្យយើងរីកចម្រើននិងរីកធំធាត់ខ្ញុំជឿតែប៉ុណ្្នឹងឯងធម្មជាតិមិនចង់បំបាក់ឬសម្លាប់មនុស្សទេតែធម្មជាតិបង្រៀនឲ្យយើងឃើញថាជីវិតត្រូវតែរីកធំធាត់ទីជីវិតត្រូវតែជួបការផ្លាស់ប្ដូរអញ្ចឹងបងប្អូនឬកូនកូនអ្នកណាក៏ដោយ fan fan ក៏ដោយបើសិនជាជីវិតវាដល់ផ្លូវដែលយើងត្រូវបត់កែងឬកោងត្រូវតែទទួលស្គាល់យកការពិតព្រមទៅកុំរឹងទទឹងកុំជំនះនឹងធម្មជាតិកុំចង់ជួបអ្វីដដែលដដែលតែយើងត្រូវប្រាប់បោះជំហានឲ្យយើងប្រាប់ថាគ្រប់យ៉ាងគឺធ្វើឲ្យយើងដើម្បីរីកធំធាត់ឯង key មួយនេះគឺបងប្អូនយកទៅនឹងជីវិតនេះអត់ចេះទាល់ទេជីវិតអត់ចេះធ្លាក់លងលិចដល់បាតដាលទេនឹងតែមានផ្លូវហើយបងប្អូននឹងរីកធំធាត់ថ្ងៃដំបូងយើងមើលអត់ទាន់ឃើញទេយើងមើលមិនទាន់ឃើញអ្នកខ្លះមើលមិនទាន់ឃើញអ្វីទៅជាពន្លឺនៃភាពផ្លាស់ប្ដូរមួយហ្នឹងតែនៅពេលដែលបើកចិត្តបើកចិត្តទទួលយកនិយាយចេញមកទទួលស្គាល់ជឿអស់ពីចិត្តពឹកគ្រប់យ៉ាងវានឹងចាប់ដើមផុតផលធ្វើអ្វីក៏ដោយកុំរំពឹងឃើញផលថ្ងៃហ្នឹងធ្វើអ្វីក៏ដោយកុំទន្ទឹងកុំរំពឹងថានឹងឃើញផលថ្ងៃហ្នឹងតែចូលអ្នកបោះជំហាននៅរឿងរ៉ាវល្អៗទៅមុនសំខាន់ណាស់បងប្អូនចំណុចត្រង់នេះសំខាន់ណាស់សម្រាប់ជីវិតមនុស្សជាចំណុចដ៏សំខាន់សម្រាប់ជីវិតមនុស្សវាជាមេរៀននៃជីវិតអ្នកទោះបីអ្នកដល់ level ណាក៏អ្នកត្រូវតែជួបនៅចំណុចបត់កែងផ្លូវអត់ដែលមានត្រង់ស្លូរហូតទេមែនអត់ផ្លូវតែតែមានកលកលៈអង្គើអាអាវាឲ្យជីទៅវាគ្រាន់តែអង្គើខឹបខឹបអានោះក៏វាមានខឹបខឹបខឹបរៀងខ្លាំងក៏មានដែរបន្ទាប់ពីខឹបខ្លាំងរៀង flow បន្តិចបាត់វេវវេវខ្លះវិលចេះវិលចេះខ្លះក៏កាត់មកកែងអញ្ចឹងយើងត្រូវទីមួយគឺព្រមទទួលស្គាល់ការពិតថាវាជាច្បាប់នៃធម្មជាតិវាជាច្បាប់មួយដែលយើងអាចប្រឆាំងតវ៉ាបានយើងត្រូវតែសម្របខ្លួនហើយអ្វីដែលមាននៅក្នុងដួងចិត្តគឺបងប្អូនត្រូវចាំពាក្យហ្នឹងឲ្យច្បាស់ណាចក្រវាលកំពុងតែចាក់រឿងរ៉ាវល្អៗត្រៀមចាំយើងគ្រប់យ៉ាងដែលផ្លាស់ប្ដូរគឺយើងនឹងរីកចម្រើនជាងមុនហុយពេលខ្លះអាប្ដូរភ្លាមៗហ្នឹងងឹតមិនទឹកតែនៅពេលដែលយើងនិយាយពាក្យហ្នឹងនិយាយម្ដងអត់ជឿទេនិយាយពីរដងអត់ជឿទេនិយាយបីដងមិនទាន់ជឿនិយាយនិយាយក្នុងចិត្តទាំងលឺសម្លេងនឹងអត់លឺសម្លេងរហូតតតែជឿជឿហើយពឹកហុយចាប់ផ្ដើមឃើញភាពរីកចម្រើនមែនចាប់ខាញ់ឃើញពន្លឺមែនបងប្អូនខ្ញុំខ្ញុំជឿថាអ្នកទាំងអស់គ្នារងចាំអត់បានអាំឡុងពេលដែលនិយាយនិយាយម្ដងហើយអត់ឃើញលទ្ធផលនិយាយពីរដងហើយអត់ឃើញលទ្ធផលវានៅងឹតដដែលវានៅតែអបជាវានៅតែមានរឿងរ៉ាវស្មុគស្មាញចាក់សេះដដែលទៅធ្វើឲ្យយើងនិយាយទៀតអត់បានធ្វើឲ្យយើងបាក់ចិត្តជឿអត់បានថាវានឹងខ្លាចជារឿងពិតណាអ្វីដែលយើងនិយាយយើងកំពុងតែបោកខ្លួនឯងត្រូវអត់អ្នកខ្លះបែបនិយាយពាក្យហ្នឹងសាំៗនិយាយនិយាយទៅថាបោកខ្លួនឯងបោកដល់ពេលណាបោកបោកបោកដូចនិយាយពាក្យហ្នឹងគ្រាន់តែជាពាក្យលួងលោមលើកទឹកចិត្តខ្លួនឯងណាអ្នកខ្លះគាត់ថាអូពាក្យហ្នឹងជាពាក្យដែលលើកទឹកចិត្តខ្លួនឯងតែប៉ុណ្ណោះវាដូចមិនឃើញពន្លឺផងដល់តែពេលយើងមានហេតុផលបែបហ្នឹងសាំៗសាំៗសាំៗវាមកប៉ះគ្នាដល់តែពេលវាប៉ះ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 គ្នាពុបវាទៅជាខ្ញុំលែងជឿហើយវាមិនអាចជួបរឿងល្អបានទេចាវាអាចជួបរឿងល្អបានទេអញ្ចឹងអ្វីដែលយើងនិយាយហ្នឹងបោកខ្លួនឯងគ្រាន់តែពាក្យម៉ាត់ដែលលើកទឹកចិត្តខ្លួនឯងនិងបោកខ្លួនឯងតែប៉ុណ្ណោះបន្តមកទៀតអ្វីដែលបន្តទៀតគឺឈប់ជឿត្រឡប់មកជឿអ្វីដែលចំពោះមុខគឺជីវិតកំពុងតែដើរដល់ផ្លូវគាត់ជីវិតកំពុងតែជួបនៅបទពិសោធន៍និងទុក្ខលំបាកអូហូ mindset បែបហ្នឹងកំពុងតែត្រឡប់ចូលមកអាដែលយើងកំពុងតែបង្វែរហ្នឹងវាលែងមានប្រសិទ្ធភាពអញ្ចឹងខ្ញុំសូមទឿនថ្ងៃនេះឲ្យអ្នកទាំងអស់គ្នាចូលចាំថាដាក់មុខមកហើយឧបត្ថម្ភដល់សមេរីចាខ្ញុំសូមប្រាប់ថាវាជារឿងពិតបំផុតព្រោះខ្ញុំមិនមែនទៅតែឆ្លងមកម្ដងពីរដងបីដងខ្ញុំឆ្លងមកកាត់កែងជីវិតច្រើនដងហើយហើយអ្វីដែល amazing បំផុតគឺយក9ឆ្លងតែការគិតក៏ផ្លាស់ប្ដូរអារម្មណ៍ក៏ផ្លាស់ប្ដូរទង្វើក៏ផ្លាស់ប្ដូរទៅឆ្នាំនៃយុគ9ខ្ញុំបានប្រាប់ថាឆ្នាំនេះគឺជាឆ្នាំនៃអភិនិហាជាឆ្នាំនៃការសាងអ្វីថ្មីថ្មីបងប្អូនឃើញខ្ញុំ post status តាំងពីជីវិតមិនទាន់បានបំរែបំរួលអ្វីទាំងអស់អ្នកដែល friend នៅក្នុង Facebook ខ្ញុំដឹងហើយថាម៉ែរួយ post តាំងពីដើមឆ្នាំ2024ឥឡូវវាប្រហែល5ខែកន្លងផុតទៅសួរថាឆ្នាំអភិនិហាជួបរឿងមិនល្អអត់មានជួបរឿងបទពិសោធន៍ធំធ្ងន់អត់មានតែសួរថាខ្ញុំនឹងព្រមចុះចាញ់នៅបទពិសោធន៍មួយនឹងអត់មិនមួយទេជួបច្រើនខ្ញុំអត់ព្រមចុះចាញ់ហ្មងខ្ញុំមិនព្រមចុះចាញ់ហ្មងបងប្អូនបើសិនជាខ្ញុំអង្គុយរៀបរាប់មានអ្នកឃ្លានខ្លួនដឹងជាសំខាន់វាដឹងច្បាស់ថាម៉ែជួបអីខ្លះហើយនៅរឿងវាដឹងទៀតឬខ្លះដឹងតែត្រឹមពីអ្នកប្តីប្រពន្ធជីវិត level នៃជីវិតយើងនឹងជួបឧបសគ្គបែប level រៀងៗខ្លួនខ្លួនឯងតែចាំតែមែននៅពេលដែលយើងហៅអភិនិហាទៅនៅពេលដែលយើងផ្ដោតសម្លឹងមើលតែអភិនិហាពុបវាមានអភិនិហាច្រើនខ្លាំងរហូតដល់យើងលឹបនឹងអ្វីដែលយើងជួបដែលវាធ្ងន់ហ្នឹងវាលឹបចិត្តយើងទៅបាត់វាលឹបឲ្យយើងលេងនឹកគ្នាបានវាលឹបនឹងអ្នកដឹងមិនដឹងវាមានច្រើនច្រើនខ្លួនឯងក៏ដឹងអស់ដែរចាអញ្ចឹងបានថាយប់នេះអ្វីដែលចង់ដាស់តឿនគឺកូនអើយកុំតូតុននឹងអ្វីដែលកំពុងជួបហើយកូនកុំខ្លាចនៃការផ្លាស់ប្ដូរកូនកុំរញើតកុំរអានឹងការផ្លាស់ប្ដូរចាឆ្នាំនេះអភិនិហាលក់ដូរដាច់ខុសពីធម្មតា Yes អញ្ចឹងបានគេថាភាសាចក្រវាលវាសំខាន់ម្ល៉េះទេការសាងអនាគតមុនវាសំខាន់ម្ល៉េះទេអ្នកដែលចូល course គោលដៅនិមិត្តជីវិតចាអ្នកដែលរៀន course ភាសាចក្រវាលអ្នកដឹងច្បាស់ហ្មងថាគ្រប់យ៉ាងអូហូអញ្ចឹងបានគេថាហេតុអីវាយមើលទៅរឹងមាំឯងអាចឈរជើងបានឯងអាចអីគ្រប់យ៉ាងម្ចាស់ថ្លៃអើយគឺប្រើផ្លូវចិត្តឲ្យសុទ្ធសាធហ្មងចាផ្លូវចិត្តគឺប្រើសុទ្ធសាធហ្មងទាញគ្រប់យ៉ាងចាគេចាស់គិតលេខបានមែនទែនចាផ្លូវចិត្តគ្រប់យ៉ាងគឺថាអូហូថាបៀកបៀកឯងឲ្យគ្រប់សពជ្រុងជ្រោយឬអបជំនាញចូលបានតែកុំឲ្យចូលច្រើន